ស so to ូមស so you. ្វាគមន៍មកកាន់វីដេអូថ្មីពី WN Entertainment ។សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទឆៃម្ដងទៀតហើយនៅក្នុងអ ઠવા តថ្មីមួយដែលខ្ញុំនឹងនិយាយពីតើអ្វីទៅជា Cinema Land ។អញ្ចឹងខ្ញុំមានសំណួរមួយចង់សួរទៅបងប្អូនអ្នកទស្សនារੂបទាំងអស់គ្នាបងប្អូនស្គាល់ជាមួយ Land មកប្រភេទនេះអត់?ភាគច្រើនប្រហែលជាមានអ្នកស្គាល់ហើយជាមួយនឹង Land ថតស្លាកមួយនេះ សម្រាប់ការ design របស់វាគឺសាមញ្ញមែនតើវាមាន ring តែមួយទេហើយរូបរាងរបស់វាគឺបែបនេះឯងប៉ុន្តែអ្វីដែលពិសេសសម្រាប់ថ្ងៃនេះខ្ញុំនឹងចង់ខ្ញុំបង្ហាញគឺទៅលើ Cinema Land ខ្ញុំមាន3ចំណុចធំៗដែល Land Cinema Copy Land ស្លឹកបែបហិចទី1ទៅលើតំងន់របស់ Land Cinema let's remain 2ពាក្យកៅគឺភាកច្រើនគឺធ្វើពីដាយមកអញ្ចឹងវាធ្ងន់ហើយនឹងធុនជាង land ស្លឹក។សម្រាប់ទី2គឺលេខរបស់វាធំធំច្បាស់ងាយស្រួលមើល។ដូចអ្នកទាំងអស់គ្នាបានឃើញ។ហើយទី3គឺ land cinema នេះគឺវាមានកម្មរបស់វានេះដែលជាជំនួយការដ៏សំខាន់។ សិនមាប់អ្នកកាន់ follow focus ចាំឲ្យវិញដល់ខ្ញុំអាចនិយាយបានអឺសម្រាប់ land មួយភេទនេះគឺជា land standard មួយហ្នឹងហើយដែលជា cinematic land ហ្នឹងហើយតែខ្ញុំមាននៅពីរប្រភេទផ្សេងៗគ្នាទៀតជំនួសនឹងប្រភេទ cinematic នេះទី1គឺជាប្រភេទ compact land ហើយមួយទៀតគឺជាប្រភេទ zoom cinematic land ថ្ងៃនរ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  ដោយតួបោះវាមានលាយជាមួយនឹងជ័រដែរហើយសម្រាប់មកប្រភេទទៀតគឺជាអឺ land ស៊ូមហើយ cinema land មកប្រភេទនេះគេបន្ថែមទៅលើកម្មវាមួយទៀតដោយណ่าតើអ្នកនាងបានឃើញក្នុងវីដេអូអញ្ចឹងនេះតួបោះវាដៃទាំងអស់ហើយគេបន្ថែមកម្មនេះហើយកម្មបោះវាគឺជា អឺសូមហើយនៅក្នុងវីដេអូនេះខ្ញុំមកតាមខ្លួនជាអ្នកប្រូហ្វេសិនណលទៅខាង lane នេះទេគាត់ខ្ញុំចង់ចែកមလဲខ្លះៗពី menu ហើយនឹង auto walker សម្រាប់ lane manual ខ្ញុំគិតថាវាសំខាន់អ្នកដែលប្រើ lane manual នឹងយករ៉មមួយនឹងតោះថាយើងអាចចាប់ walker ទៅលើវឌ្ឍោអ வை មួយតាមចិត្តយើងចង់បានឧទាហរណ៍ដូចនេះដល់អ្នកនរគ្នាបានឃើញ ឥឡូវលែន manual មួយនេះលែនចាប់មុខខ្ញុំហើយគឺចាប់ក角ងក្រោយម្ដងអញ្ចឹងវា copy autofocus អញ្ចឹងសម្រាប់លែន autofocus គឺវាអាចធ្វើអញ្ចឹងបានទេនៅពេលដែលខ្ញុំមើលទៅណាលែន autofocus នឹងចាប់ដករូបភាព focus ទៅលើមួយនោះអឺអញ្ចឹងនេះជាលែន manual ជាមួយនឹង autofocus ខ្ញុំបាន detail នៅក្នុងវីដេអូនឹងហើយអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងដែលខ្ញុំនិយាយពី cinema lens ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណដល់អ្នកនគ្នាហើយជួបគ្នានៅវីដេអូក្រោយ